ស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Ema Thy Thy ចានៅពេលនេះក៏សូមជូននៅព័ត៌មានតកតងទៅនឹងតារាសិល្បៈសម្រាប់ព័ត៌មាននេះដែរគឺលើកយកតកតងទៅនឹងអ្នកនាងសុវិសាចាស្ងាត់ស្ងាត់សុវិសាបង្ហាននៅបទចម្រៀងពេញពីងចាគឺពីរោះរំដំចប់ចិត្តតែម្ដងចឹងលោកអ្នកគឺល្បីនៅក្នុងTikTok ណាចានៅបទចម្រៀងពេញពីងជួយពាន់ហ្នឹងចា ពេលនេះផងដែរគឺស៊ូវីសាគាត់បានបង្ហាននៅបទចម្រៀងមួយបទនេះដែលផ្អែកទៅលើเพจផ្លូវការរបស់ស្វាមីអ្នកនាងចាគឺថមមីចាគឺលោកថមមីនៅលើគេហទំព័រចា ដែរនៅពេលនេះផងដែរកំពុងតែមានសុភមង្គលយ៉ាងខ្លាំងក្រោយជីវិតអាពាហ៍ពិពាហ៍ហើយក៏កំពុងតែពោះពោះកូនស្រីម្នាក់ផងដែរដែលនឹងសម្រាលនៅរយៈពេលប្រមាណខែខាងមុខនេះចាអញ្ចឹងប្រមាណថ្ងៃមុននេះផងដែរគឺនៅលើគេហទំព័រ Facebook របស់ស្វាមីអ្នកនាងគឺបានបង្ហោះនៅវីដេអូមួយដែលអ្នកនាងកំពុងតែអង្គុយច្រៀងនៅបទចម្រៀងចា អូនណែពីងពីងជួយពាន់ចាគឺស្ដាប់ទៅគឺនៅតែពីរោះដដែលបើទោះបីជាកំពុងតែពោះពោះក៏ដែរហ្នឹងណាចាអញ្ចឹងប្អូនអាចទៅលើ caption ចាដែលបានដាក់ថាផ្ញើជូនចម្រៀងនេះពេលរាត្រីឲ្យបងប្អូនបានស្ដាប់លេងកំសាន្តមុនពេលចូលគេងបើបងប្អូនស្រឡាញ់ចូលចិត្តចង់ឲ្យភារកិច្ចខ្ញុំបកស្រាយចម្រៀងនេះពេញមួយបទសូមឲ្យបងប្អូន ខមមិនខាងក្រៅមិនបានច្រើននោះគាត់នឹងធ្វើតាមសំណូមពរបកស្រាយចម្រៀងឲ្យពុកម៉ែបងប្អូនបានស្ដាប់កំសាន្តខ្ញុំក៏ស្រឡាញ់ចង់ឲ្យគាត់ច្រៀងបទនឹងដែរព្រោះសំឡេងគាត់ស័ក្តិសមណាស់ជាការពិតណាស់នៅនាងសុវិសាគឺអាចចាត់ទុកថាជាតារាចម្រៀងមួយរូបដែលពហុជំនាញទាំងបទសម័យក៏ដូចជាបទបុរាណភ្លេងការគឺសំឡេងរបស់នាងបកស្រាយបានទាំងអស់យ៉ាងពិរោះតែម្ដងចាអញ្ចឹង បទចម្រៀងចាពីងពីមួយបទនេះនៅពេលដែលបានស្ដាប់ទៅហើយគឺធ្វើឲ្យแฟนៗជាច្រើនចាបានចូលរួមខមមិនសរសើរទៅលើទឹកដមសំនៀងរបស់អ្នកនាងចង់ដឹងថាតើបទចម្រៀងនេះចាបកស្រាយទៅពីរោះរណ្ដំយ៉ាងណាចាសូមអញ្ជើញបងប្អូនតាមដានស្ដាប់ជាមួយនឹងវីដេអូរបស់នាងខ្ញុំដូចតទៅនេះ